รัตลินาทิพย์ CEO The Two First Brand เขารับรางวัล Best Quality Awards 2022เรียกว่าปังฉุดไม่อยู่แล้วล่ะค่ะสำหรับนักธุรกิจสาวชาวกัมพูชา Miss รัตลินาทิพย์ CEO The Two First Brand Product Name Probiotic Gummies The Two First Investment จำกัดที่ล่าสุดนั้นเขารับรางวัล Best Quality Awards 2022โดยเธอจะว่าอย่างไรบ้างไปติดตามฟังกันเลยค่ะខ្ញុំឈ្មោះទឹករតលីណាជាសតការីចំនួនទី32នៃសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលនេះខ្ញុំមកពីប្រទេសកម្ពុជាចាហើយសប្តាហ៍នេះជាអគ្គនាយកការរបស់ក្រុមហ៊ុន The True Birds Investment ចាបានថានេះខ្ញុំក៏ជាគ្រូពេទ្យម្នាក់ដែរនៅក្នុងប្រចាំក្រុមហ៊ុនតែម្ដងចាថ្ងៃនេះពិតជាមានអារម្មណ៍ថារំភើបនិងសប្បាយចិត្តខ្លាំងមែនទែនអត់ដឹងថាយកពីមកថ្លែងទេពីព្រោះលទ្ធផលថ្ងៃនេះវាស្ដាយចេញពីការដែលខិតខំប្រឹងប្រែងរយៈពេលជាច្រើនឆ្នាំមកនេះចាក្រុមហ៊ុនរបស់ខ្ញុំជាក្រុមហ៊ុនដែលទើបតែ Start up រយៈពេល2ឆ្នាំជាងទេចាអញ្ចឹងយើងត្រូវមានការខិតខំខ្លាំងមែនទែនក្នុងការដែលចាប់ផ្ដើមនេះចាការដែលបានលទ្ធផលថ្ងៃនេះគឺស្ដាយចេញពីការបង្ហាញនៅវិជ្ជាជីវៈជាគ្រូពេទ្យម្នាក់ចាក្នុងការដែលបញ្យលដល់អ្នកជំងឺឲ្យគាត់ទទួលបានលទ្ធផលទៅតាមការដែលចង់បានរបស់គាត់ហើយលទ្ធផលថ្ងៃនេះក៏បង្ហាញថាផលិតផលរបស់ក្រុមហ៊ុនយើងគឺពិតជាមានគុណភាពពិតប្រាកដចាដែលទទួលបានការគាំទ្រពីអតិថិជននិងទទួលបានការណែនាំបន្តពីភ្ញៀវម្នាក់ទៅភ្ញៀវម្នាក់ទៀតចាអញ្ចឹងផលិតផលរបស់ខាងក្រុមហ៊ុនយើងមាន2មុខនេះដែលយើងផ្ដោតជាសំខាន់ខាងស្ដាំពណ៌កាឈូកនោះជាប្រវត្តិកាមីដែលជាប្រភេទចាហួយសម្រាប់ដោះស្រាយបញ្ហាប្រព័ន្ធរំលាយរបស់កូនក្មេងដែលផ្ដោតជាពិសេសលើកូនក្មេងប៉ុន្តែក៏វាជាសំខាន់យើងអាចប្រាប់បានទាំងក្មេងទាំងចាស់ផងដែរនៅក្នុងនេះក្មេងដែលមានបញ្ហាបបាក់បតោបងក្មេងដែលមានបញ្ហាអាសារីករូសខ្សោយពោះវៀនចាមានបញ្ហាហើមតោកខ្សោយពោះហើយនឹងរើសចំណីអាហារគឺប្រាប់បានទាំងអស់ហើយវាជាលក្ខណៈទម្រង់ស្រួលមែនទែនជាបែបចាហួយដែលឲ្យគាត់ញ៉ាំដោយបបាក់មិនបាច់មកប៉ាបបាក់ចាប់បខំបច្ចុប្បន្នគាត់ទេចាហើយផលិតផលមួយទៀតចា body balm នេះជាប្រភេទប្រេងរឹតចាដែលជួយដោះស្រាយបញ្ហាពាក់ព័ន្ធទៅនឹងការឈឺចាប់និងសន្លាក់ឆ្អឹងសាច់ដុំសរសៃពួរចាពុកម៉ែចាស់ចាស់ចាក្រុមហ៊ុនរបស់ខ្ញុំផ្ដោតទៅលើផលិតផលសុខាភិបាលការដោះស្រាយបញ្ហាសុខភាពចាចាមានកត្តាល្អច្រើនជាច្រើនដែលរញច្រានឲ្យនេះខ្ញុំបង្កើតផលិតផលនេះឡើងរឿងដែលសំខាន់ជាងគេគឺចេញពីបញ្ហារបស់កូនរបស់ខ្ញុំខ្លួនឯងចាគាត់មានបញ្ហាបបាក់បតោបងពីក្មេងដល់អញ្ចឹងខ្ញុំសម័យឃើញថាបើសិនជាខ្ញុំអាចរកផលិតផលអីមួយដែលអាចដោះស្រាយបញ្ហារបស់កូនខ្ញុំគឺខ្ញុំក៏អាចរកបានដំណោះស្រាយសម្រាប់ប្រជាជនកម្ពុជាក្មេងកុមារកម្ពុជាជាច្រើននេះដែរហើយផលិតផលមួយនេះក៏អញ្ចឹងដែរវាកើតឡើងចេញពីការដោះស្រាយបញ្ហារបស់ម្ដាយខ្ញុំផ្ទាល់ដែលគាត់មានបញ្ហាបបាក់ឈឺចាប់នៅលើរាងកាយគាត់ងាកខ្លួនអត់បាននេះគាត់ចង់ពោចៅក៏បានដែរអញ្ចឹងយើងរកនឹកឃើញវិធីថាតើធ្វើម៉េចអាចជួយគាត់បានក្នុងការដោះស្រាយបញ្ហាសុខភាពរបស់គាត់អញ្ចឹងខ្ញុំស្រាវជ្រាវបន្តមកក៏រកបានផលិតផលដូចផ្សេងមួយនេះជួយដល់គាត់ថាគ្រាន់តែប្រើ sample មួយដបងគឺគាត់អាចងាកខ្លួនបានលះលោះហើយពោចៅឡើងច្រើនបានទៀតចាអញ្ចឹងលទ្ធផលរបស់អាចារ្យនេះបានជារុញច្រានឲ្យខ្ញុំគឺប្រើវាជាលទ្ធផលសម្រាប់ដោះស្រាយបញ្ហាប្រជាជនកម្ពុជាទាំងមូលតែម្ដងចាសូមអរគុណសម្រាប់សំណួរនេះពិតជាសំណួរល្អមែនទែនសំណួរនេះគឺបើនិយាយមែនទែនតើគឺមានកម្រោងក្នុងការចេញផលិតផលថ្មីដែលផលិតផលនេះផ្ដោតលើខ្ញុំវិញម្ដងដោយសារខ្ញុំមានបញ្ហាមុនរយៈពេល2ឆ្នាំ2020 2021ហើយស្រាវជ្រាវផលិតផលច្រើនមែនទែនចាំនោះក៏ដោះស្រាយបញ្ហាខ្លួនឯងបើតមករោគបានផលិតផលមួយមកដោះស្រាយបានលើនោះជាបាន 80% ហើយក៏ប៉ុន្តែជាផលិតផលដែលមានតម្លៃថ្លៃចាមួយឈុតនឹងជាង $1,000អញ្ចឹងទិសដៅខ្ញុំជាបន្តគឺខ្ញុំដោះស្រាយបញ្ហាខ្លួនឯងបានហើយគឺខ្ញុំចង់បង្កើតជាផលិតផល cosmetic ចាដែលដោះស្រាយបញ្ហាប្រជាជនកម្ពុជាដទៃផ្សេងទៀតដែលឲ្យគាត់មានបញ្ហាដូចខ្ញុំណាឲ្យគាត់ជាមកបានដូចខ្ញុំអញ្ចឹងដែរចាតែនឹងទទួលបាននូវតម្លៃមួយដែលសមរម្យតែទៅតាមកម្រិតជីវភាពរបស់ពួកគាត់ចាជាថ្មីម្ដងទៀតសូមអរគុណមែនតែនចាសម្រាប់គ្រប់អតិជនទាំងអស់ចាដែលតែងតែគាំទ្រផលិតផលរបស់ Two Birds Investment កន្លងមកចាហើយក៏សូមអរគុណដល់តំណាងចែកចាយក៏ដូចជាអសុខស្ថានដែលគាត់តែងតែជំរុញក្នុងការណែនាំផលិតផលចាឲ្យអ្នកអតិជនដល់គាត់ប្រើបានមានប្រសិទ្ធភាពហើយចង់បញ្ជាក់ថាបើសិនជាមិនមានអតិជនគាំទ្រផលិតផលរបស់ The Two Birds Investment រយៈពេល2ឆ្នាំជាងនេះទេក៏យើងគ្មានថ្ងៃនេះដែរចាអរគុណច្រើនមែនតែនចាThank you.